ជំរាបសួរបងប្អូនដែលជាអាណាព្យាបាលកុមារទាំងអស់សញ្ញាទាំង9នេះបញ្ជាក់ថាកុមារមានបញ្ញាយឺតឬក៏មានបញ្ញាខ្សោយដែលភាសាអង់គ្លេសហៅថា Autism មុននឹងចូលទៅដល់ការចែករំលែករបស់ខ្ញុំបាទខ្ញុំចង់បញ្ជាក់ជូនថាខ្ញុំមិនមែនជាវេជ្ជបណ្ឌិតនៅក្នុងផ្នែកនេះទេការចែករំលែកនេះក្នុងនាមគឺជាអ្នកអាជីពផ្នែកខាងអប់រំរបស់កុមារតែប៉ុណ្ណោះបើសិនជាបងប្អូនសង្កេតឃើញកុមារមានបញ្ហាដែលមានសញ្ញាទាំង9ដូចខ្ញុំនឹងចែករំលែកនៅខាងក្រោមនេះសូមបងប្អូនទៅពិភាក្សាជាមួយនឹងវេជ្ជបណ្ឌិតជំនាញផ្នែកកុមារជាពិសេសផ្នែកខាងសំឡេងដើម្បីឲ្យពួកគាត់ជួយក្មួយៗកូនកូនឲ្យគាត់មានសមត្ថភាពប្រកបដីឡើងវិញយើងខ្ញុំសូមបញ្ជាក់ជូនថាជំងឺ Autism ឬក៏បញ្ញាយឺតនេះគឺជាជំងឺមួយដែលយើងអាចព្យាបាលបានបើសិនជាយើងធ្វើការយកគាត់ទៅពិនិត្យនឹងព្យាបាលទាន់ពេលវេលាពេលដែលគាត់នៅតូចជំងឺ Autism ឬក៏បញ្ញាយឺតគឺអាចសម្គាល់ឃើញបាននៅពេលដែលកុមារមានអាយុប្រហែលជា12ខែមួយខួបយើងសង្កេតឃើញគាត់មានបញ្ហាតាក់ទងជាមួយនឹងការទំនាក់ទំនងនិងការទទួលយកព័ត៌មាននិងការឆ្លើយតបនឹងព័ត៌មានជាមួយនឹងមនុស្សធំឬក៏ជាមួយនឹងកុមារផ្សេងទៀតបើសិនជាបងប្អូនសង្កេតឃើញ9ចំណុចសញ្ញាទាំង9ខាងក្រោមនេះសូមបងប្អូនប្រញាប់យកកូនកូនទៅជួបជាមួយនឹងវេជ្ជបណ្ឌិតជំនាញផ្នែកគ្រប់បាលកុមារចំណុចទី1កុមារដែលមានបញ្ហាបញ្ញាយឺតគឺមិនមានភាពជឿជាក់នៅក្នុងការមើលមុខគេចំនោះទេឬក៏យើងអាចនិយាយថាគាត់ជាមនុស្សដែលខ្លាចគេគាត់ចូលចិត្ត4នៅសង្គមមកកន្លែងមកលៀតហើយពេលដែលគេនិយាយចំមកគាត់គាត់ងាកមុខចេញគាត់រត់ចេញគាត់ខ្លាចនេះគឺជាសញ្ញាធម្មតារបស់ក្មេងមួយចំនួនដែលធម្មតាដែរប៉ុន្តែវានឹងបាត់ទៅវិញពេលដែលក្មេងធំឡើងធំឡើងអញ្ចឹងបងប្អូនត្រូវតែកត់សម្គាល់មើលឃើញថាតើសញ្ញានេះវាកើតឡើងដោយសារមូលហេតុអ្វីហើយវាបន្តរយៈពេលយូរប៉ុណ្ណាបើសិនជារឿងនេះនៅបន្តរហូតមិនមានការប្រែប្រួលពេលដែលគាត់ធំឡើងទេអញ្ចឹងបងប្អូនត្រូវតែប្រញាប់យកគាត់ទៅមន្ទីរពេទ្យទី2គាត់មិនបញ្ចេញសម្លេងកកេះកកដូចក្មេងដតីទេពេលដែលរៀននិយាយដំបូងនោះក្មេងធម្មតាជាទូទៅគាត់កកេះកកគាត់និយាយប៉ាប៉ាម៉ាម៉ាគាត់និយាយពាក្យបញ្ចេញសម្លេងតិចតួចពេលដែលគាត់ចាប់ផ្ដើមមានអាយុពី6ខែទៅ12ខែទៅតាមការវិវត្តរបស់ក្មេងនីមួយៗប៉ុន្តែសម្រាប់ក្មេងដែលមានបញ្ញាយឺតគាត់មិនបញ្ចេញសម្លេងទាំងអស់នោះទេគាត់ស្ងាត់ស្ងៀមគាត់មុខសពូតសពូនគាត់មិនសូវនិយាយស្ដីគាត់មិនសូវមាត់កគាត់មិនសូវញញឹមញញែមនោះទេចំណុចទី3គាត់មានកាយវិការចម្លែកចម្លែកកាយវិការចម្លែកចម្លែកពេលដែលមនុស្សធំលេងជាមួយគាត់សើចសប្បាយជាមួយគាត់គាត់មិនសូវឆ្លើយតបគាត់ចូលចិត្តលាក់ខ្លួនពួនមកកន្លែងមិនសូវចូលចិត្តលេងជាមួយក្មេងដតីនោះទេហើយពេលខ្លះគាត់ក៏អាចមានកាយវិការសប្បាយរីករាយខ្លះដែរជាមួយនឹងអ្នកដតីប៉ុន្តែកាយវិការនោះពិតជាចម្លែកពេលដែលគេសប្បាយគាត់មិនសប្បាយជាមួយគេទេចំណុចទី4គាត់មិនសូវចូលចិត្តរីករាយនៅក្នុងការលេងជាមួយអ្នកដតីគាត់ចូលចិត្តចម្លែកពេលវេលាតែម្នាក់ឯងលេងតែម្នាក់ឯងប៉ុន្តែមែនមានន័យថាគ្រប់ក្មេងទាំងអស់ធម្មតាទាំងអស់សុទ្ធតែចូលចិត្តលេងជាមួយអ្នកដតីទេប៉ុន្តែបងប្អូនឃើញមានចំណុចមួយនេះគួរតែកត់សម្គាល់ចំណុចផ្សេងមួយទៀតដែរបើសិនជាគាត់មិនសូវចូលចិត្តចូលចំណោមគេលេងជាមួយអ្នកដតីមិនរីករាយជាមួយអ្នកដតីគេសើចគេអីគាត់មិនសូវចូលចិត្តចូលរួមជាមួយគេទេគាត់ខ្លាចជាកុមារម្នាក់ដែលរៀងចម្លែកបន្តិចនេះក៏ជាសញ្ញាមួយបញ្ជាក់ថាគាត់មានបញ្ញាយឺតដែរទី5គាត់ធ្វើសកម្មភាពឬលេងរបស់ដដែលដដែលបើសិនជាគាត់រុញឡានជាប់គាត់រុញទៅរុញមកគាត់អត់ចេះធុញទេក្មេងដ autism គាត់មានអារម្មណ៍ថាគាត់មានអារម្មណ៍រំភើបជាមួយរបស់ដដែលដដែលចំណែកក្មេងដតីបើសិនជាគាត់លេងរបស់នោះតែមួយផ្លែតគាត់ធុញគាត់បោះវាចោលហើយចឹងបងឃើញបងសង្កេតឃើញអាការៈនេះក៏ជាសញ្ញាមួយដែរទី6គាត់ឆាប់ភ័យខ្លាចគាត់ឆាប់ភ័យខ្លាចព
ពេលដែលបងប្អូននិយាយរៀងលឺបន្តិចឬក៏បងប្អូនមិនចេញសកម្មភាពណារៀងនេះបន្តិចគាត់ចាប់ផ្ដើមភ័យខ្លាចតែមិនមែនមានចាក់កម្មាទូទៅគាត់ភ័យខ្លាចបន្តិចសម្រាប់គ្រួសារ Autism ការភ័យខ្លាចរបស់គាត់នោះគឺខ្លាំងជាងក្មេងធម្មតាវាឆាប់ខ្ញោចទៅដល់ខួរក្បាលរបស់គាត់ខ្លាំងអញ្ចឹងបងសង្ឃូនសង្កេតឃើញកន្លែងហ្នឹងក៏ត្រូវតែកត់សម្គាល់គាត់ដែរទី7គាត់មិនសូវចម្លងសកម្មភាពរបស់មនុស្សធំបានលឿនទេឧទាហរណ៍ថាយើងបង្រៀនគាត់និយាយយ៉ាងម៉េចក៏ដោយណាហើយហៅថាប៉ាប៉ាម៉ាម៉ាគាត់អត់ព្រមហៅឲ្យគាត់ហៅឲ្យគាត់និយាយឲ្យគាត់បង្រៀនគាត់និយាយគាត់អត់ចាប់បានទេដោយសារគូក្បាលរបស់គាត់យឺតអញ្ចឹងគាត់ស្អត់ចាប់អត់សូវបានលឿនដូចក្មេងដទៃនោះទេសកម្មភាពមួយទៀតឧទាហរណ៍ថាយើងហក់យើងលោតយើងច្រៀងយើងរាំពេលដែលយើងចង់ធ្វើអញ្ចឹងយើងឲ្យគាត់ធ្វើតាមសកម្មភាពសប្បាយសប្បាយបែបហ្នឹងគាត់អត់ធ្វើតាមយើងគាត់រៀងមានសកម្មភាពចម្លែកបន្តិចកន្លែងហ្នឹងចំណុចទី8ពេលដែលយើងហៅឈ្មោះគាត់គាត់អត់ឆ្លើយតបគាត់អត់ស្គាល់ឈ្មោះខ្លួនឯងក្មេងមួយចំនួន Autism គាត់នៅតែស្ដាប់បានប៉ុន្តែគាត់អត់ឆ្លើយតបជាមួយយើងដោយសារតែដំណើរការនៃការទទួលព័ត៌មានពីត្រចៀករបស់គាត់ពីភ្នែករបស់គាត់បញ្ជាទៅគូក្បាលហើយគូក្បាលត្រឡប់បញ្ជាឆ្លើយតបមកដៃមកជើងអវយវៈរបស់គាត់វិញមានការយឺតដូច្នេះហើយគាត់មិនអាចឆ្លើយតបពេលដែលបងប្អូនហៅឈ្មោះគាត់ទេអញ្ចឹងពេលដែលយើងហៅឈ្មោះគាត់គាត់អត់ងាកអត់អីនឹងចាប់ដើមសង្ស័យអាហារថាគាត់ប្រហែលជាមានបញ្ហាចំណុចចុងក្រោយក្មេងដែល Autism ភាគច្រើនគឺអត់អាចនិយាយបានទេហើយអ្នកខ្លះការមិននិយាយបានដោយសារតែគាត់ស្ដាប់មិនលឺគាត់មានបញ្ហាដាច់ចិត្តរបស់គាត់ប៉ុន្តែមានអ្នកខ្លះក៏ស្ដាប់ឮដែរប៉ុន្តែឮប៉ុន្តែมันអាចទទួលបានព័ត៌មានថាសំឡេងមួយហ្នឹងគឺជាភាសាខ្មែរជាភាសាអង់គ្លេសឬក៏ភាសាអីក៏ដោយដែលมันអាចបកប្រែទៅជាអត្ថន័យនៃសកម្មភាពបានទេដូច្នេះហើយគាត់ទៅជាមនុស្សម្នាក់ដែលអត់អាចនិយាយបានដូចគាត់នៅក្នុងព្រៃអញ្ចឹងគាត់ចេះអេអោះអញ្ចឹងទៅអញ្ចឹងបើសិនជាបងប្អូនឃើញអាការៈចម្លែកទាំង9នេះសញ្ញាណចម្លែកទាំង9នេះសូមបងប្អូនដែលជាអ្នកព្យាបាលកុំធ្វើប្រហែសត្រូវបញ្ញាប់យកគាត់ទៅមន្ទីរពេទ្យឬក៏បើសិនជាបងប្អូនបានយកគាត់មកឃើញកុមារមានអាការៈបែបហ្នឹងពេលដែលគាត់ធំហើយគាត់ចូលរៀនហើយសូមបងប្អូនបញ្ញាប់យកគាត់ទៅមន្ទីរពេទ្យហើយកុំឲ្យគាត់ទៅរៀនសាលាជាមួយនឹងក្មេងធម្មតាមានការធ្វើការតស៊ូមតិកន្លែងនឹងខ្លះដែរគេថាក្មេង Autism ឲ្យគាត់ទៅរៀននៅសាលាដែលពិសេសសម្រាប់ក្មេងបញ្ញាយឺតនឹងទៅគាត់អភិវឌ្ឍបានលឿនវាជារឿងមួយប៉ុន្តែក៏មានអ្នកជំនាញគ្រូពេទ្យជំនាញមួយចំនួនក៏គាត់និយាយថាកាលណាយើងធ្វើអញ្ចឹងធ្វើឲ្យគាត់ឃើញអ្នកដតីស្តៀងគាត់អញ្ចឹងទៅធ្វើឲ្យគាត់មានអារម្មណ៍ថាគាត់មិនអាចអភិវឌ្ឍបញ្ញារបស់គាត់បានលឿនទេវាជារឿងមួយផ្នែកខ្ញុំមិនទាន់អាចធ្វើការសន្និដ្ឋានថាមួយណាត្រូវមួយណាខុសទេតែបើសិនជាគាត់ទៅសាលាជាមួយអ្នកដតីគេមិនរើសអើងគាត់មិនអីទេគ្រូអ្នកគ្រប់គ្រងសាលាគ្រប់គ្រងបានមិនអីទេតែបើសិនជាគ្រប់គ្រងបានវាទៅជាការរើសអើងសម្រាប់ខ្លួនគាត់ដែរតែបើសិនជាគាត់អាចចូលរួមជាមួយនឹងសាលាជាមួយនឹងក្មេងដតីក្នុងសាលាធម្មតាបានគាត់ឆ្លើយតបបានគាត់អាចលេងជាមួយគាត់បានសកម្មភាពគាត់រៀងប្រកដីហើយប្រហែលជាបងប្អូនអាចពិចារណាឲ្យគាត់ទៅរៀនសាលាធម្មតាបានហើយសាលាធម្មតានេះគឺនឹងជួយឲ្យគាត់វិវត្តបានលឿនគួរសមទៅតាមនោះដែរអញ្ចឹងមិនទាន់មានការសន្និដ្ឋានណាមួយថាវិធីសាស្ត្រណាមួយដែលល្អទេប៉ុន្តែយ៉ាងណាមិញសូមបងប្អូនទៅពិភាក្សាជាមួយនឹងវិជ្ជបណ្ឌិតជំនាញផ្នែកកុមារផ្នែកគូក្បាលកុមារដើម្បីឲ្យពួកគាត់អាចជួយកុមារទាន់ពេលវេលាកាន់តែលឿនកាន់តែល្អសូមអរគុណ